image គឺជា tab ទី2នៅក្នុង visual setting image tab គឺយើងសំដៅទៅលើ post processing នៅក្នុងនេះយើងមានពីរធំ correction ហើយនិង effect ជាទូទៅ tab correction គឺយើងប្រើច្រើន tab effect យើងអាច keep ជាលក្ខណៈ default បាន correction យើងមាន option contrast highlight ជាមួយនឹង shadow នៅក្នុងនេះក៏យើងមាន auto ដែរ auto contrast នៅពេលដែលយើង enable option ពីខាងក្រោមគឺបាន disable highlight គឺ effect កន្លែងដែលមាន overexpose ឬក៏កន្លែងដែលមាន brightness shadow គឺកន្លែងដែលវាទទួល shadow bright ហើយនឹង dark create contrast saturation color temperature option ពីរនេះយើងអាច keep default ដូចគ្នាហើយយើង finalize វាជាមួយនឹង Photoshop ឬក៏យើងហៅថា post production ដោយប្រើកម្មវិធី Photoshop effect យើងមាន option motion blur គឺយើងអត់សូវជាធ្វើការនៅលើវាទេដោយសារតែនៅក្នុង escape object គឺអត់សូវមាន animate motion blur វាកើតឡើងលុះត្រាតែ object មានចលនាករណីធម្មតាគឺយើងមើលមិនសូវឃើញទេ keep វា default lens flare ហើយនឹង bloom effect យើងចូលមក view បែបនេះវិញដែលមើលឃើញពន្លឺព្រះអាទិត្យអញ្ចឹង lens flare នៅពេលដែលយើង increase វាយើងនឹងឃើញ effect នៃ color បែបនេះដែលវាចាំងមកហ្នឹង default របស់វាជាទូទៅគឺយើងប្រើ default សឹងតែទាំងអស់ជាមួយនឹង effect ហើយ lens flare នេះនៅក្នុងករណីមួយចំនួនដែលយើង rendering ទៅ effect របស់វាអាចនឹងឃើញខ្លាំងនៅក្នុង scene យើងអាច reuse វាបាន bloom effect វានឹងធ្វើឲ្យកន្លែង brightness ចាប់បាន grow ដើម្បីងាយស្រួលមួយយើងអាច disable lens flare ដូចគ្នាអញ្ចឹងគឺវាចាំងខ្លាំងទាំងកន្លែង highlight ពលិដែលមកតាមពហុនិងប្រភពពលិករណីដែលយើង play ជាមួយនឹង light ច្រើន bloom effect ដែលវាមានកម្លាំងរបស់វាតិចតួចគឺនឹងជួយ increase render របស់យើងឲ្យមើលទៅស្អាតជាងមុន option ពីរខាងក្រោមអាចថាជា effect មួយដែលយើងអត់នឹងកាយសោះថាបានដែរប៉ុន្តែ highlight ខ្មៅនៅជុំវិញ frame default របស់វាក៏មិនសូវជា strong បានដែរ 30% យើងឃើញ effect របស់វាតិចអញ្ចឹងភាព default របស់វាគឺ OK chromatic aberration effect នេះបើសិនជាយើងមើលឲ្យគៀកកន្លែង object របស់យើងមកចំណុចយើងនឹងឃើញ
effect របស់វានៅខាងកែមមាន highlight color តិចតិច0គឺមើលទៅ clear ដាច់ default របស់វាគឺមាន effect តិចតិចជាធម្មតា river រូបភាពគឺវាអត់ shape ខ្លាំងទេជាងមើលតម្លៃ0គឺវា shape ដាច់ខ្លាំងអញ្ចឹង default របស់វានេះគឺធ្វើការបានល្អ